បាទអរគុណលោកប្រធានក្បោះក្បាយរឹងមាំមោះមុតមែនទែនបាទហើយក្តីសង្ឃឹមទៅមុខទៀតគឺថាលោកប្រធានផ្ដល់ភាពកក់ក្ដៅជាបង្ហាញទៅពីក្រោយដូច្នេះគឺថាខ្ញុំស្មោះត្រង់ហើយនឹងការតស៊ូទៅមុខគឺមិនដកថយចេញដាច់ខាតបាទខ្ញុំក៏សូមបញ្ជាក់ផងដែរហើយឥឡូវនេះមិញឮតែសំឡេងបរោះច្រើនហើយចង់ឮសំឡេងស្ត្រីម្ដងបាទអ្នកមីងឆេងលុនក៏បានបងធំរានីក៏បានសូមសំឡេងទៀតដែរជូនបាទមួយបាទបាទហើយចាំដឹងសំឡេងស្ត្រីម្ដងមិញបរោះច្រើនណាបាទបាទមួយនាទីក៏បាន2នាទីក៏បាន3នាទីក៏បានបង្ហាញតែខែទៅក៏ខំប្រឹងចូលរួមធ្វើបុណ្យការនៅសភាហើយបាទបងនៅនេះមានសក្តីសុំសក្តីចម្រើនអាហារមុខចុកគ្រប់គ្រាន់ការងារធ្វើបាទអ្នកមីងមកចិត្តគ្នាបាទសិនស្ត្រីឆ្នាំបាទទាំងពីរអ្នកហ្នឹងបងពីរអ្នកហ្នឹងបងសុំសំលេងអ្នកដែរជូនគាត់ទាំងពីរមួយបាទចាចូលមកចិត្តគ្នាមកបាទចូលមកចិត្តគ្នាមកបាទហើយជាដំបូងនេះខ្ញុំសូមជម្រាបសួរដល់បងប្អូនទាំងអស់ដែលបានអញ្ជើញមករួមពិធីបុណ្យការបរិសាទីខ្ញុំនិងបងស្រីត្រេកអរខ្លាំងណាស់ដោយមិនដឹងថាថ្លែងដំណឹងគុណយ៉ាងណាទេប៉ុន្តែមិនបាច់ចាំនិយាយពីដើមមកទេណាអូនណាព្រោះលោកពូលោកពូមានប្រសាសន៍អស់ហើយឥឡូវនិយាយទៅថាអរគុណច្រើនណាស់ដែលបានមានមកហូបអាហារហើយនិយាយមកក៏ខ្ញុំនិងបងស្រីមកដល់ម៉ោង9មានគ្នាតែ3នាក់អូអរសង្ឃឹមហើយលោកពូក៏យកអរសង្ឃឹមខ្លាំងមែនទែនថាអូមិនដឹងមិនប៉ុន្តែប្រាប់បងស្រីថាបងប្រមាណក៏បានដែរព្រោះយើងធ្វើមិនដល់យើងប្រមាណក៏បានដែរបងចាតែលើនេះក្នុងដែលការប្រាក់យើងបានដល់5000ជាងដែលយើងអាចយកស្មានថាដល់ប៉ុណ្ណឹងហេតុតែកម្លាំងសាមគ្គីដើម្បីជួយត្រួតត្រងដល់សាលារៀននៅតំបន់អរ៉ៃសូមអរគុណដល់បងប្អូនទាំងអស់អស់ពីទឹកចិត្តរបស់ខ្ញុំបាទហើយបេះដូងបានខ្ញុំជូនម្នាក់មួយសូមអរគុណដល់បងស្រីឈិនលុនដែលបានផ្ដល់កម្លាំងចិត្តដល់បងអូនថាអូនយើងធ្វើតែធ្វើការប្រាក់ហ្នឹងអញ្ចឹងយើងសម្រេចចិត្តថាធ្វើទោះជាមានឧបសគ្គអីក៏យើងធ្វើដែរអញ្ចឹងដើម្បីហើយអរគុណពុកបងសូមអរគុណមិត្តអរគុណដល់បងសុភារបានមកដល់កាណាដាមកដែលអាចយើងដែរណាអូនណាហើយសូមអូនបានសម្ដែងគ្រប់សកម្មភាពអរគុណពុកលពូដែលបានខំបញ្ចេញយោបល់យ៉ាងក្បោះក្បាយសូមអរគុណលោកដល់លពូប្រធានដែលអនុញ្ញាតឲ្យនឹងខ្ញុំធ្វើការប្រាក់សំគីដើម្បីជួយសាលារៀនសូមអរគុណចំពោះព្រះអង្គទាំងពីរព្រះអង្គផងដែលបានគង់នៅក្នុងវត្តអារាមដើម្បីអរគុណធ្វើចាជាត្រូវក្រុមសាសនាជាត្រង់ត្រង់ដល់សាលារៀនខ្ញុំខ្ញុំសូមចោលអំណរអរគុណម្ដងទៀតយ៉ាងជ្រាលជ្រៅហើយសំខាន់ជាងគេចំពោះខ្ញុំទឹកភ្នែកអរ៉ែងសូមអរគុណដល់លោកពូខំឆាន់ដែលបានជួយសរសេរកំណត់លោកពូអត់មានពេលវេលាណាក្មេងរ៉ានីអើយវ៉េណាខ្ញុំនិយាយតាមគាត់ទេណាក្មេងរ៉ានីអើយវ៉េថាតាមតាំងពូមិនដឹងទេអត់អត់តនីណាអូលោកពូថាពីបីចាំពីបីពីបីប្រាំណាខ្ញុំឆានពេកមានអីចេញមក5 6 5ខ្ញុំសូមអរគុណដល់លោកពូដែលបានមានចិត្តល្អដល់លោកពូខ្ញុំសូមថ្លែងអរគុណលោកពូខ្ញុំសូមមែនលោកពូសូមតសូមឥឡូវបងខ្ញុំសួរអស់លោកបងប្អូនស្មានចិត្តដឹងអញ្ចឹងចង់ដឹងដែរបាទចង់ដឹងដែរសំណួរសំសួរលោកក្មួយផ្ទាល់បាទពីព្រោះឥឡូវនេះក្មួយសម្លៃចង់ឲ្យក្មួយរំលឹកម្ដងទៀតថាសាលានឹងអស់ប្រមាណហើយនៅសល់ប្រមាណទៀតដែលយើងខ្វះណាក្មួយណាសំខាន់ដូចខ្ញុំចង់ដឹងបាទអរគុណលោកធានដល់ទៀតហើយបងស្រីរនីហើយនេះវិញឆេងលូនហើយអញ្ចឹងជាក្នុងឱកាសនេះគឺដល់លោកទីខ្ញុំដែលត្រូវបកស្រាយលម្អិតទាំងអស់ពីគម្រោងកសាងសាលាហើយបេសកកម្មរបស់ខ្ញុំធ្វើដំណើរចេញពីទីក្រុង Vancouver រហូតមកដល់ពេលនេះ3ខែជាងហើយថាបានប្រមាណខ្ញុំនៅលំអិតហើយនឹងលំអិតឈ្មោះទាំងអស់បងប្អូនដែលបានចូលរួមអំបញ្ញនេះទៀតប៉ុន្តែមុននឹងឈានដល់ចំណុចនេះគឺខ្ញុំសូមបង្ហាញនូវអារម្មណ៍ចេញពីបេះដូងរបស់ខ្ញុំគឺខ្ញុំមានក្តីរំភើបមានភាពកក់ក្តៅហើយមានកម្លាំងចិត្តកាន់តែខ្លាំងបន្ថែមទៀតចំពោះលោកប្រធានគណៈកម្មការវត្តធម្មការាមគឺលោកប្រធានចិនលុនហើយនិងប្រជាអធិការវត្តប្រសង់គ្រប់ព្រះអង្គរួមជាមួយនឹងបងប្អូនទាំងអស់ដែលកំពុងមានវត្តមាននៅទីនេះគឺបានរួមសាមគ្គីគ្នាញ៉ាំងឲ្យបុណ្យការនេះកើតឡើងប្រកបដោយភាពរលូនកក់ក្តៅហើយរីករាយបំផុតបាទអញ្ចឹងសូមកសលផលបុណ្យហ្នឹងតាមខែរសារបងប្អូនលោកពូលោកមីងទាំងអស់នៅចំពោះសទ្ធាជ្រះថ្លាដែលមិនអាចកាត់ថ្លៃបានហើយអ្វីលើពីនេះទៅទៀតហ្នឹងឃើញថាសំឡេងត្រោះដល់កលួចរួមជាមួយនឹងកំណាបគឺថាធ្វើឲ្យខ្ញុំមានអារម្មណ៍រំជើបរំជួលហើយទឹកភ្នែកហូរកាត់បេះដូងនៅក្នុងដើមទ្រូងហ្នឹងគឺថាហូរមិនតែដល់ទៀតដល់ក្រៅទៀតបាទបាទគឺស្ដាប់ទៅកំសត់ពេកសំឡេងកំណាបហើយនឹងសំឡេងត្រោះនឹងកំសត់ខ្លាំងណាស់កំសត់ដោយសារថាខ្មែរយើងនៅប្រទេសកម្ពុជាកំពុងតែកំសត់រងគ្រោះបាទដូច
្នេះហើយទោះបីជាបងប្អូនលោកពូលោកមីងបានមកដល់ទីនេះក៏ដោយគឺយើងនៅតែមានអារម្មណ៍កំសត់កំសត់ដោយសារថាយើងអាណិតអាសូរប្រជារាស្ត្ររបស់យើងហើយយើងដឹងយ៉ាងច្បាស់ថាយើងជាកូនខ្មែរកសាងអង្គរដូច្នេះយើងមិនឈរអោបដៃឲ្យឃើញប្រជាប្រដ្ឋខ្មែររបស់យើងទទួលរងវេទនាទទួលរងនូវភាពប្រមាថពីជាតិបតីដែលពីមុនមកយើងជាប្រទេសមហាអំណាចនៅក្នុងតំបន់អាស៊ីដូច្នេះក្នុងនាមខ្ញុំជាយុវជនដែលបានឃើញស្ថានភាពបែបនេះនៅក្នុងប្រទេសកម្ពុជាខ្ញុំមិនអាចនៅស្ងៀមឈរអោបដៃឃើញការលំបាករបស់ប្រជាប្រដ្ឋខ្មែរជាពិសេសភាពល្ងង់ខ្លៅរបស់កូនខ្មែរដែលកើតឡើងមួយថ្ងៃហើយមួយថ្ងៃទៀតគឺថាច្រើនមែនទែនដោយសារថាខ្វះសាលាខ្វះគ្រូខ្វះសម្ភារៈហើយបើយើងមកដល់ប្រទេសនេះដោយលោកប្រធានតាក់ដាច្រើននេះក៏ដឹងហើយសម័យនេះប្រទេសនេះគេលែងគិតពីរឿងសាលាលែងគិតពីសម្ភារៈសិក្សាគេគិតថាកូននឹងកើតមកចេញទៅម្ដាយមានកម្លាំងដល់ទៅរៀនកើតអត់មកថាអញ្ចឹងលោកប្រធានបាទអញ្ចឹងអស់ទាំងនេះហើយដែលជំរុញធ្វើឲ្យខ្ញុំមានឆន្ទៈមានមហិច្ឆតាកាន់តែខ្លាំងថាមិនអាចឈរអោបដៃមើលហើយសូមបញ្ជាក់លម្អិតថាមូលហេតុដែលតម្រូវដែលញ៉ាំងឲ្យខ្ញុំបានលើកគម្រោងកសាងសាលានេះខ្ញុំសូមបង្ហាញពីប្រវត្តិសង្ខេបត្រួសត្រាសថាដំបូងឡើយខ្ញុំគឺជាអ្នកកសែតវ័យក្មេងរាយការណ៍រៀបរាប់តាមទំព័រ Facebook អ្នករាយការណ៍ពិសេសអញ្ចឹងខ្ញុំតែងតែផ្សព្វផ្សាយរាល់ព័ត៌មានកើតឡើងនៅក្នុងទីក្រុងភ្នំពេញនៅក្នុងប្រទេសកម្ពុជាខេត្តផ្សេងៗផងដែរព័ត៌មានទាំងនោះផ្ដោតលើការរំលោភសិទ្ធិមនុស្សភាពក្រីក្ររបស់ប្រជាពលរដ្ឋទុក្ខវេទនារបស់ប្រជារាស្ត្រនៅក្នុងទីក្រុងភ្នំពេញអញ្ចឹងសកម្មភាពទាំងឡាយណាដែលបង្ហាញពីការរួមគ្រោះពីការជិះជាន់គឺយើងនឹងផ្ដោតការផ្សាយទៅលើព័ត៌មានអស់ទាំងនោះដូច្នេះហើយនៅក្នុងការបំពេញការងារគឺប្រឈមនឹងបញ្ហាជាច្រើនដែរក៏ប៉ុន្តែទោះបីជាប្រឈមពីសំណាក់អ្នកមានអំណាចអ្នកមានកម្លាំងបដាវុធយ៉ាងណាក៏ដោយតែដោយសារតែឆន្ទៈដោយសារតែមហិច្ឆតាចង់ឲ្យប្រជាប្រដ្ឋខ្មែរទទួលបានភាពយុត្តិធម៌យើងមិនដែលចោះញោមទេអញ្ចឹងពេលណាដែលអត់មានព័ត៌មានស្ដៅឬតនហេតុការណ៍ក្រុមការងារអ្នករាយការណ៍ពិសេសដែលមានគ្នា8អ្នកប៉ុន្តែឡូវសម្រាប់2អ្នកហើយយើងតែងតែទៅរៀបរាប់ស្បស្ដាយពីភាពក្រីក្រពីអំពើរងគ្រោះពីសកម្មភាពក្រីក្ររបស់ប្រជាពលរដ្ឋនៅក្នុងទីក្រុងភ្នំពេញក៏ដូចជានៅខេត្តផ្សេងៗផងដែរអញ្ចឹងបងប្អូននៅក្រៅប្រទេសដែលគេបានតាមដានក្រុមការងារអ្នករាយការណ៍ពិសេសគេទុកចិត្តក្រុមការងាររបស់ខ្ញុំគឺគេបានផ្ញើថវិកាឲ្យទៅទិញស្បៀងអាហារឬយកថវិកាហ្នឹងយកទៅឲ្យអ្នកក្រីក្រហើយនៅពេលណាដែលយើងទទួលបានថវិកាអស់ទាំងនោះគ្រប់ប្រទេសទាំងអស់កាណាដាហ្នឹងក៏មានច្រើនដែរជាពិសេសបងប្អូនមករអាហ្នឹងគឺថាមុនពេលដែលខ្ញុំមកដល់ហ្នឹងគឺពួកគាត់តាមដានសកម្មភាពខ្ញុំដឹងអំពីសកម្មភាពខ្ញុំពីឆានតេនិងមនោសញ្ចេតនារបស់ក្រុមការងារយើងហ្នឹងច្រើនមែនទែនអញ្ចឹងពេលណាដែលយើងផ្សព្វផ្សាយបង្ហាញអំពីភាពក្រីក្របងប្អូនខ្មែរក្រៅប្រទេសឧបត្ថម្ភថវិកាយើងក៏ផ្សាយពីឈ្មោះរបស់ពួកគាត់ហើយបំពេញនៅបំណងនឹងគម្រោងរបស់គាត់ពីមួយថ្ងៃទៅមួយថ្ងៃពួកគាត់មានការទុកចិត្តអញ្ចឹងយើងឈានទៅដល់ការជីកស្រះនៅភ្នំបាទដាក់ឈ្មោះគឺថាផ្សាយទាំងអស់ហើយថ្ងៃមួយនៅពេលណាដែលតំបន់អរ៉ៃខេត្តកោះកុងនឹងប្រឈមនឹងការអភិវឌ្ឍដែលរដ្ឋាភិបាលក៏ដូចជាក្រុមហ៊ុនចិនគេចោះទៅសិក្សាតំបន់នោះអញ្ចឹងប្រជាប្រដ្ឋគាត់មិនសោកចិត្តទេគាត់ថាប្រសិនបើសាងសង់ទំនប់វារីអគ្គិសនីស៊ីណូไฮដ្រូនឹងកើតឡើងគឺនឹងធ្វើឲ្យប៉ះពាល់ដល់ព្រៃឈើលិចផ្ទះពួកគាត់ហើយគេដឹងថាគម្រោងនោះគឺជាគម្រោងខ្មោចដែលមានលេសសម្រាប់ការកាប់បំផ្លាញព្រៃឈើអញ្ចឹងខ្ញុំពេលហ្នឹងគឺយើងបានចោះទៅថតរាយការណ៍រៀបរាប់ទៅសម្ភារប្រជាប្រដ្ឋទេអត់មានគម្រោងកសាងសាលាប៉ុន្តែដល់ពេលទៅដល់នៅក្នុងភូមិចំណោមហ្នឹងនៅសងខាងផ្លូវហ្នឹងគឺជាភូមិចំណោមហើយនៅជាប់ផ្លូវហ្នឹងគឺមានដាក់ថាសាលាបឋមសិក្សាភូមិចំណោមភូមិចំណោមស្រុកថ្មបានខេត្តកោះកុងហើយសាលាហ្នឹងគឺខ្លងព្រះសាលាលេងដាក់ឈើប៉ិនបាតដៃហើយសាលាមានតែបាត់បន្ទប់សាលាឈើហើយលហើយអលីហើយគ្រូមានម្នាក់ដល់ពេលចុះទៅពិនិត្យរៀបរាប់សម្ភារថតឲ្យបងប្អូនឃើញហ្នឹងគឺថាគេមានអណត្តិគ្រប់អណត្តិសោគ្រប់គ្នាគឺខ្ញុំសម្ភារគ្រូហ្នឹងគឺសាស្ត្រដល់ទីនោះមាន60អ្នកជាងហើយគ្រូមានតែម្នាក់ទេគឺគ្រូរបស់រដ្ឋាភិបាលហើយខ្ញុំសួរថាចុះលោកគ្រូហេតុអីក៏មិនស្នើទៅរដ្ឋាភិបាលនេះជាទទួលនីតិរបស់រដ្ឋាភិបាលក៏ថាក៏ស្នើទៅច្រើនហើយប៉ុន្តែស្នើហើយតែមកមិនដល់
មានន័យថាអត់មានការឆ្លើយតបគឺប្រហែលជាផ្លូវនឹងឆ្ងាយពេកតំបន់អរ៉ែងកដាលព្រៃលពូនអមិញធ្លាប់ដឹងហើយខេត្តកោះកុងបានមុនដល់កោះកុងយើងកាត់តំបន់វាល២ចេញពីតំបន់វាល២យើងចូលក្នុងព្រៃដល់ស្រុកថ្មបាំងជិះម៉ូតូជិត1ម៉ោងចេញពីស្រុកថ្មបាំងទៅភូមិចំណោមភូមិចំណោម1ម៉ោងទៀតដូច្នេះឆ្ងាយហើយដូច្នេះគាត់ថាគាត់ស្នើច្រើនដងហើយអញ្ចឹងខ្ញុំនៅក្នុងចិត្តថាខ្ញុំមានអ្នកគ្រប់គ្រងនៅខាងក្រៅប្រទេសច្រើនដែរហើយខ្ញុំក៏សុភីគាត់តែម្ដងថាចុះអញ្ចឹងលោកគ្រូចង់បានតម្លៃប្រសិនបើសម្រាប់ជនខ្មែរនៅក្រៅប្រទេសហ្នឹងគេចង់កសាងជូនថាបានហើយខ្ញុំទៅសុភីសិស្សក៏ឆ្លើយដូចគ្នាសុភីសហគមន៍តំណាងសហគមន៍ក៏ចង់បានដូចគ្នាដូច្នេះខ្ញុំក៏ចាប់ដើមលើកគម្រោងកសាងសាលានេះគឺនៅក្រោយចូលឆ្នាំខ្មែរឆ្នាំ2014ហ្នឹង2015ហ្នឹងគឺលោកលើកគម្រោងប្រកាសជាសាធារណៈហើយពេលហ្នឹងឃើញថាប៉ុន្តែមុននឹងប្រកាសហ្នឹងខ្ញុំក៏បានសួរបងប្អូននៅក្រៅប្រទេសគឺសួរអ្នកមីងសុផារីនៅអង់គ្លេសក៏ថាគាត់គ្រប់គ្រងលោកពូកេអ្នកមីងសូរិយាដែលជាម្ចាស់ហាងនំកូណាត់នៅអាមេរិកហ្នឹងក៏គាត់គ្រប់គ្រងហើយសពប្រុសជនផ្សេងទៀតសួរទៅក៏គ្រប់គ្រងដូចនេះខ្ញុំមានជំនឿចិត្តខ្ញុំមានបង្អែកខ្ញុំនៅឃើញថាលើកម្រងនឹងទៅយ៉ាងខោចណាស់ក៏មានលោកពូអ្នកមីងនៅពីក្រោយដែរយើងពីព្រោះយើងបានដៃទៅទេយើងយុវជនអត់មានលុយរាប់លានដុល្លារដាក់ធនាគារផងហ្នឹងហើយយុវជនទៅធំទៅមានបទពិសោធន៍ការងារណាច្រើនគឺបានដៃទៅទេហ្មងអញ្ចឹងយើងក៏សម្រេចចិត្តលើកម្រងនឹងហើយយើងសួរយោបល់គាត់សិនដល់តែពេលខ្ញុំប្រកាសពីប្រទេសកម្ពុជាមកហ្នឹងគឺថាមានការចាប់អារម្មណ៍ចូលរួមប៉ុន្តែយឺតតិចគឺបាន2000ដុល្លារសហរដ្ឋអាមេរិកជាងបានយឺតដល់2ខែហ្នឹងហើយដល់ពេលខ្ញុំនឹកឃើញថាខ្ញុំគូណាស់ដាមកប្រទេសកាណាដាស្នើសុំមកដើម្បីថាមករៀនអង់គ្លេសត្រង់ហ្មងគឺនៅចំពោះមុខហ្មងអញ្ចឹងដល់តែពេលមកដល់គឺមនុស្សស្មានថាមានការគ្រប់គ្រងពីទីក្រុងមួយទៅទីក្រុងមួយតែឲ្យមួយតែជាពិសេសបងប្អូនខ្មែរអ្នកមករៀនអានេះតែម្ដង